ដូចនឹងផងអឺខ្មៅកូជូចេកកូជូឲ្យទៅមើលចាកាបេះអាចាគៀសាគៀបេះមកចាំឲ្យទុំជូអញ្ចឹងវាអត់ល្អទេមើលអ្នកចេកអីជូអស់លេងអើយក្តៅហ្នឹងក្តៅខុសធម្មតាកលាតខ្លាចតែមើលតែក្ពើហីអូនឯងនិយាយខ្លាចគេសត្វកលាតសត្វក្ពើនោះវាខ្លាចខ្លាញ់មុខឯងណាមុខដោយបីសាច់អាបីសាច់ដូចនឹងផងដូចនឹងផងបងអត់បានបញ្ហាអីអញ្ចឹងបាញ់ក្តៅស្អោះអត់អត់ក្តៅទេសំខាន់ឲ្យតើអូនត្រជាក់ទៅបានបងចិត្តក្តៅហើយណាមួយនិយាយបងក៏ចាំត្រជាក់ដែរតែមិនអីនោះទេមួយមកណាពីមុនពេលដែលអូនកេងបានកង្ហែលអីប្រហែលអីគេព្រមអីជាមនុស្សចាញ់ត្រជាក់តែពេលនេះហាពេលដែលអូនកេងបានកង្ហែលដូចមុនទៀតណាបងហើយដៅនៅវើយពេលនេះបងអាចជិះសែកលោឡែបងផ្លាស់ប្ដូរឲ្យដូចមុននេះហើយអ្នកណាមិនដូចពីមុនណានេះពីមុនណាអូនរៀងឲ្យតូចស្រឡូនចឹងគាត់មានខ្យល់ចូលខ្លះតែឥឡូវមើលមៀតខ្លួនចិត្តឆឹងហ្មងណាតែខ្យល់បន្តិចក៏អត់មកដែរមើលនេះមើលបាយញើសនេះហើយមិនប៉ិនក្របពូតចិត្តនឹងផងដូចជានឹងផងណាពូម៉ាហ៎ជួយកាត់អញតិចមើលថ្ងៃស្អែកគឺជាថ្ងៃគុំណាសង្សារអញតើអញគួរទិញអីអែនេះណាអញមិនដឹងណាសង្សារអីហើយឲ្យរៀបកដោឲ្យនាងទៅបើកំណត់អញចង់ទិញទូរស័ព្ទដៃអីនាងមិនបានហើយចង់ទិញទូរស័ព្ទឲ្យនាងវិញមកពីសង្សារអញថតទុកវាមិនសូវស្អាតសោះអញ្ចឹងអញចង់ទិញទូរស័ព្ទដៃថ្មីឲ្យនាងឥឡូវមើលអញសុំមើលមុខសង្សារតិចមើលនេះបើតាមកំណត់អញណាមកចំណាយលុយទិញទូរស័ព្ទឲ្យនាងឯងអាមិនអញ្ចឹងឆៃគូទៅឲ្យលុយនាងទៅកែសម្ផស្សនៅកូរ៉េវិញពូម៉ាមានសង្សារឯងសួស្តីដូចនឹងផងដូចនឹងផងហើយអញ្ជើញមកបានតែគេនេះគូរូបតែគេនឹងហ៎នេះ
មើងងាយខ្ញុំមែនខ្លួនជាជាងគំនូគ្មានតែកសោចឹងមែនហ៎ខ្ញុំឡើងស្អាតដូចតែបសោហើយគូដូចបិសាចចឹងមែនហ៎អែនានាងកុំខឹងចាំភ្លែតមិនដែរដូចអត់នេះខ្ញុំគ្រាន់ថែមុតសក់ឲ្យរៀងទំនើបតិចហ្នឹងឃើញទេដូចបាក់បាត់គេនេះពេញចិត្តអត់ដូចឆ្នាំផងដូចឆ្នាំផងស្អាតស្អាតណាស់ស្អាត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 គ្រូស្អាតដែរហ្នឹងនិយាយហើយលើមើលស្អាតមែនអូយមករៀនសង្ហាគួរឲ្យស្រឡាញ់ខ្លួនណាស់ចាំចំោះអូយមកដូចកូនចាប់ស្អាតខ្លួនហើយមកមានមុនស្នេហ៍ក្រាស់តែទោះធម្មយ៉ាងទេខ្លួនឯងគ្មានឃើញតើអីផងគឺម្នាក់ហ្នឹងហ្នឹងញ៉ែមិនដឹងមុខដូចឆ្នាំផងណៃដល់យឺនមើលអូយអីមកមើលមើលអូយបងនេះក៏សង្ហាម្ល៉េះមិនតែមកសង្ហាឲ្យខ្លាំងទៀតប៉ុណ្ណឹងមានអីខ្លាំងទៅចុះប៉ុណ្ណាបានខ្លាំងហ៎នោះនោះមិនគេហៅថាខ្លាំងអូយអូនចោលចិត្តហ៎ដូចជានឹងផងដូចជានឹងផងបងមិនដូចច្រើនទេបងគេធ្វើអីហ៎បងបាយឈឺដល់សាយតិចតួចអូខែនេះតែអញ្ចឹងទេបងអើយហើយបាយមកបាក់ឆ្នាំហ៎អត់ទេខ្ញុំជាអីតាទៅជាមជ្ឈមណ្ឌលនៅកន្លែងនេះមានសេវាកម្មពិសេសលួងលោមអ្នកជំងឺលួងលោមម៉េចខ្ញុំហែកភ្នែកមើលទៅលោកអូដូចជានឹងផងដូចជានឹងផងអាហារទៅព្រឹកលោកញ៉ាំអីខ្លះអាហារទៅព្រឹកខ្ញុំញ៉ាំសុទ្ធនំប៉័ងកាហ្វេហើយនឹងដំណាប់ហើយជាអាហារថ្ងៃត្រង់អាហារថ្ងៃត្រង់ខ្ញុំញ៉ាំសុទ្ធត្រីនិងនំប៉័ងហើយជាអាហារពេលល្ងាចហើយពេលល្ងាចខ្ញុំញ៉ាំនំប៉័ងសុទ្ធត្រីអឺខ្ញុំគិតថាលោកគួរតែញ៉ាំផ្លែឈើឲ្យបានច្រើនហើយជារៀងរាល់ថ្ងៃជាតិពិសេសគឺញ៉ាំទាំងសបកនោះគឺល្អបំផុត
ពីព្រោះថាសបកវាមានគុណប្រយោជន៍ច្រើនមានជាតិប្រូតេអ៊ីនជួយដល់សុខភាពយើងគ្រប់មុខទាំងអស់ផងដែរខ្ញុំផ្លែឈើទាំងសបកចាខ្ញុំសបកចេះណាស់ទេដូចជានឹងផងដូចជានឹងផងណែអញសួរឯងមួយមើលអើចង់សួរពីអីឯងខ្ទើយមែនណាមិនឯងសួរអញចឹងអាយមកអញ4ឆ្នាំហើយអញដែរឃើញឯងមានសង្សារស្រីណាមកប្អូនអញសោះណាចុះឯងមិនមើលមើលស្អីគេអូចុះអ្នកគូមិនដែរដូចជានឹងផងដូចជានឹងផងនេះគូពេទ្យខ្ញុំឆ្ងល់អូយឆ្ងល់ខ្ញុំឆ្ងល់នេះខ្ញុំនៅមានប្រពន្ធខ្ញុំរាល់ថ្ងៃខ្ញុំប្រើសមណាម័យការពាររហូតខ្ញុំមានតែមានកូនទៀតអញ្ចឹងអញ្ចឹងលោកឲ្យប្រាប់ខ្ញុំបានទេថាលោកដែរមានភ្លេចប្រើសមណាម័យនៅពេលណាមួយអត់លោកសាក់គិតម្ដងទៀតមើលចុះមិនដែរភ្លើឲ្យទៅពុកខ្ញុំប្រើភ្លាមមកអញ្ចឹងគឺមានន័យថាលោកដឹងពីរបៀបប្រើសមណាម័យច្បាស់ហើយត្រូវទេច្បាស់ហើយហើយលោកមានដែរប្រើវាឲ្យជាប់លាប់អត់ខ្ញុំគាត់ប្រាប់ឯណាតាពេលនោះមិនដែរចោលផងខ្ញុំពីពេលនោះហ្នឹងសំខាន់គឺខ្ញុំឆាប់ចង់ឆាប់ចង់ហ្នឹងហើយឆាប់មិនទៅចាំបាច់ចង់ទៅប៉ិចហ្នឹងហើយឆាប់ស្អីហាបងមិនឆាប់ចឹងនោះមិនចេះហើយអញ្ចឹងជួយលេខបានហីមកលេខឆាប់ចង់អស់ហើយហ្នឹងដូចជានឹងផងអើយយ៉ាជិះនឹងផង